បងប្អូនទាំងគ្នាបាទនេះគឺបានមកហូបបែបស្រុកស្រែបាទបងប្អូនឆ្ងាញ់ណាស់បងប្អូនគឺយើងស្ងោជ្រក់អង្កែបបងប្អូនលីហ៊ីងបាទបាទអង្កែបលីហ៊ីងអូជិះអង្កែបនេះចាប់ខ្លួនឯងបងប្អូនមកមេធំថ្ងៃមុនភ្លៀងជិត3ម៉ោង4ម៉ោងហ្នឹងបាទចាប់ខ្លួនឯងអត់ខ្លួនឯងហើយស្លោខ្លួនឯងទៀតបងប្អូនតែស្លោយើងវាមិនសូវជំនាញណាស់ទេវាមិនសូវឆ្ងាញ់ម៉ាន់ទេក៏បានរបស់ធម្មជាតិយកបានកាប់ធម្មជាតិហ៊ីងធម្មជាតិអញ្ចឹងណាបងអូហ៊ីងអត់តន់អស់រីនៅទៀតចាំវីដេអូក្រោយយើងធ្វើស្លោមជូហ៊ីងណាខាងនេះស្ងោជក់បងប្អូនរបស់ធម្មជាតិឆ្ងាញ់បងអពីមុនខ្ញុំធ្លាប់អឺបានធ្លាប់ស្ងោជ្រក់បានកែបហ៊ីងណាតែស្លោមជូរខ្ញុំមិនដែលធ្វើទេតែឃើញបងប្អូនយើងរលបីខ្លាំងបាទតាមសក Facebook តាមអីហ្នឹងបាទមជូរត្រួយអំបិលហ៊ីងដើម្បីគេញ៉ាំតែបានសាក់ស្លោជាមើលមានពេលទេបងប្អូនឆ្ងាញ់ដែរអាស្ងោជ្រក់នេះបើបានទៅនឹងទឹកជ្រក់ប្រហុកឆៅបងប្អូនហើយធ្វើច្រាំដាក់គ្រឿងណៃដាក់ធ្វើប្រហុកឆៅប៉ុន្តែយើងដាក់ទឹកទឹកសឡក្តៅៗទៅបាទប្រហុកទឹកប្រហុកឆៅតែកណែបានធ្វើប្រហុកឆៅឬសាទឹកត្រីកោះកង់ជក់កោះកង់វាណៅហើយក៏ខ្ជិលធ្វើអើហូបអានឹងទៅមិនតែស្ងោជក់នេះបើត្រូវមែនទែនគឺជក់ហុកឆៅបងប្អូនហ្នឹងគាត់ត្រូវគ្នាហ្មងកែបហត់ប៉ុណ្ណាបងស្រួលមិនដូរកប់សកប់សរីបងដាក់ហ៊ីងមួយទៀតមកបងហ៊ីងញុំវាពោះយើងស្ងោអញ្ចឹងតែបើយើងជៀនពងយើងមិនវាសឹងតែមិនវាក៏បានដែរអត់ពិតខ្ញុំត្រូវដាក់ត្រពាំងបងប្អូនស្ងោដាក់ត្រពាំងមិនវាត្រូវធៀបមកអាស្ងោអង្កែបស្ងោពោះអីណាតែនៅតាមហើយនឹងត្រូវទិញត្រពាំងវាអត់មានអ្នកលក់គេអត់មានយើងដូរទៅជាខ្ទឹមបារាំងវិញបាទបារាំងត្រពាំងកាន់តែអេមពីនេះទៀត
្អូនខ្លាំងគាត់ធ្លាប់ហូបដឹងឲ្យឆ្ងាញ់គាត់ពួកគាត់ឃ្លានដែរបើលៀបទៅគាត់មកតែបងប្អូនខ្លះដែរគាត់អត់ដែរហូបគាត់ថាដឹងឲ្យញើតអីស្ងោជក់នឹងកែបអីហីចឹងណាតែអ្នកធ្លាប់ហូបគឺដឹងឲ្យឆ្ងាញ់មកមិនតែយើងពេលយើងស្ងោទៅវាអត់មានស្អាប់អីទេបងប្អូនគឺអត់មានស្អាប់ទេហីនឹងហើយដាក់គ្រឿងដាក់អីគោគ្រឿងវាមកឈ្ងុយគ្រឿងហើយបើយើងដាក់សាច់គោជាមួយគ្រឿងឲ្យមកក្រៀមសាច់ហើយមកយើងចាក់ទឹកចូលដើម្បីស្ងោវាខាងចូលឲ្យយើងប្រឡាញ់កាន់តែឆ្ងាញ់កាន់តែឈ្ងុយកាត់ចង្អាប់កាត់តូចៗមួយម៉ាត់មកម៉ោង6ជាងបងប្អូនចន្លោះឆ្អិនដល់ម៉ោងហូបបាយម៉ោងបាយយើងហូបឲ្យថតវីដេអូធម្មតាទៅម៉ោងបាយហើយបាទហិមទៀតបងប្អូនវិញចុងក្រោយទៀតអស់បាយមិនចាដល់វីដេអូនេះគឺចាប់ហើយដោយសារយើងហូបអស់ហើយចែកបាយទៀតបាទបាទ